សួស្តីពុកម៉ែបងប្អូនរបស់គ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយតម្រុយឆ្នោតវៀតណាមថាវ៉ាឃីមត្រូវថ្ងៃច័ន្ទទី25យើងនេះលេខខាងយើងខ្ញុំមានភារកិច្ចខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបានភារកិច្ចរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិងពីរដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខាងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខាងខ្ញុំមានភារកិច្ចខ្ពស់យ៉ាងណានោះចូលតាមដានវីដេអូខាងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខាងខ្ញុំមានភារកិច្ចខ្ពស់យ៉ាងណានោះហើយតើលើយើងចូលមើលតើនៅថ្ងៃច័ន្ទទី20ខែ5យូនីតើមានខ្ទង់អ្វីខ្លះតើលើយើងចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់7និងខ្ទង់ទី2របស់វាគឺមានខ្ទង់3និងខ្ទង់ទី3របស់វាគឺមានខ្ទង់20និងខ្ទង់ទី4របស់វាគឺមានខ្ទង់0នេះគឺជាលេខខ្ទង់ទាំង4ខ្ទង់ដែលមានព្រឹកខ្ពស់ដែលត្រូវចេញនៅថ្ងៃច័ន្ទទី20ខែ5យូនីឥឡូវលេខខ្ទង់យើងរកឃើញហើយនៅឡើយលេខក្របរបស់វាក្នុងវាខ្ទង់មានលេខក្រប4ក្របនោះតើមានលេខក្របអ្វីខ្លះតើឥឡូវយើងចូលមើលលេខក្របទី1របស់ខ្ទង់7លេខក្របទី1របស់វាគឺមានលេខ73និងលេខក្របទី2គឺមានលេខ75និងលេខក្របទី3គឺមានលេខ757និងលេខក្របទី4គឺមានលេខ754នេះគឺខ្ទង់ទី1បើពុកម៉ែបងប្អូនមានចម្ងល់អ្វីឬក៏ចង់ដឹងពីព័ត៌មានអ្វីបន្ថែមអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់3លេខក្របទី1របស់វាគឺមានលេខ31និងលេខក្របទី2គឺមានលេខ35និងលេខក្របទី3គឺមានលេខ357និងលេខក្របទី4គឺមានលេខ359នេះគឺខ្ទង់ទី2បាទពុកម៉ែបងប្អូនគិតថាតម្រុយឆ្នាំវៀតណាមថាវ៉ាឃីមខាងយើងខ្ញុំចេញលេខទៅមានព្រឹកខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខបែបនោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីៗមើលជារៀងរាល់ថ្ងៃទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចេញចែកជូនដល់ពុកម៉ែបងប្អូនតើឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់20លេខក្របទី1របស់វាគឺមានលេខ23និងលេខក្របទី2គឺមានលេខ25និងលេខក្របទី3គឺមានលេខ257និងលេខក្របទី4គឺមានលេខ254នេះគឺខ្ទង់ទី3បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃច័ន្ទទី20ខែ5នេះតើខ្ទង់មួយណានិងលេខក្របមួយណាវារត់ទៅចេញនៅក្នុងប៉ុស្តិ៍ណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយៈលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយហើយខាងយើងខ្ញុំចាប់ទទួលលេខទូរស័ព្ទពីពុកម៉ែបងប្អូនចាប់ពីម៉ោង7ព្រឹករហូតទៅដល់ម៉ោង4រសៀលនិងខាងយើងខ្ញុំអាចទទួលលេខទូរស័ព្ទហើយពីព្រោះដល់ម៉ោងសម្រាប់ពីការងារខាងយើងខ្ញុំ
ឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់សរុបលេខគ្រាប់ទី1របស់វាគឺមានលេខ03និងលេខគ្រាប់ទី2គឺមានលេខ05និងលេខគ្រាប់ទី3គឺមានលេខ057និងលេខគ្រាប់ទី4គឺមានលេខ059នេះគឺខ្ទង់ទី4តម្រូវឆ្នោតវៀតណាមថាវខីមខាងយើងខ្ញុំមានការរៀបចំចេញចែកជូនអោពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំ ចេញលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់និងខាងវិខ្ទង់មានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចេញចែកជូនអោពុកម៉ែបងប្អូនជ្រើសយកទៅផ្សងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទង់ដល់ទៅ4ខ្ទង់នឹងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសយកខ្ទង់មួយណានិងលេខគ្រាប់មួយណាដែលមានប្រាក់ខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានប្រាក់ខ្ពស់និងលេខគ្រាប់មានប្រាក់ខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវនៅថ្ងៃច័ន្ទទី20ខែ5ថ្ងៃនេះខាងយើងខ្ញុំក៏មានការរៀបចំមាន3លេខ4គ្រាប់សម្រាប់ដាក់ចេញចែកជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅផ្សងសំណាងផងដែរតើឥឡូវយើងចូលមើលលេខគ្រាប់ទី1របស់វាគឺមានលេខ753និងលេខគ្រាប់ទី2គឺមានលេខ379និងលេខគ្រាប់ទី3គឺ325និងលេខគ្រាប់ទី4គឺ097នេះគឺជាតម្រុយឆ្នាំវៀតណាមថាវខីមសម្រាប់ថ្ងៃច័ន្ទទី20ខែ5នេះហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនរបស់គ្នាដែលតែងតែគាំទ្រមកលើខាងតម្រុយឆ្នាំវៀតណាមថាវខីមខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនរបស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ។